ចាយើងខ្ញុំទាំងអស់គ្នាសូមលំអរកាយគោរពជម្រាបសួរសម្តេចលោកជំទាវអាយុដំណាក់ងារលោកជំទាវរស់សុស្ដីប្រិមត្តរដ្ឋនៃសេចក្ដីជូនដែលខ្ញុំតាមដានទេសនាការផ្សាយផ្ទាល់នៅកម្មវិធីព័ត៌មានពេលរនរះរបស់បណ្ដាញទូរទស្សន៍បាយ័នព័ត៌មានកម្មវិធីយើងខ្ញុំបានធ្វើបញ្ជប់លោកអ្នកតាមពេលវេលាក្នុងម៉ោងដដែលសូមជម្រាបថាព័ត៌មានពេលរនរះតែងតែមានការផ្សាយផ្ទាល់ជូនលោកអ្នកចាប់ពីវេលាម៉ោង 6 រហូតដល់ម៉ោ
ងជាច្រើនដែលកម្មវិធីយើងខ្ញុំមានចំនួន4វគ្គដែលវគ្គទី1និងវគ្គទី2លោកអ្នកតែងតែទទួលជៀបនៅព័ត៌មានសំខាន់សំខាន់ដែលកើតមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយវគ្គទី3និងវគ្គទី4លោកអ្នកគឺតែងតែបានទទួលជៀបនៅព័ត៌មានតាក់ទងទៅនឹងបញ្ហាសន្តិសុខសង្គមតាក់ទងទៅនឹងបទល្មើសសេដ្ឋកិច្ចនិងតាក់ទងទៅនឹងបញ្ហាគ្រោះថ្នាក់ចរាចរណ៍ចាស់គុណនៅក្នុងថ្ងៃនេះគឺសូមជម្រាបជូននៅព័ត៌មានជាដំបូងដែលតាក់ទងទៅនឹងសេចក្តីអំពាវនាវចាស់របស់គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតមានកិត្តិយសសូមជម្រាបជូនគណៈបកនយោបាយបងប្អូនជនរួមជាតិអាញាធរនិងកងកម្លាំងមានសមត្ថកិច្ចទាំងអស់មេត្តាជ្រាបថាកាលពីថ្ងៃទី9ខែសីហាឆ្នាំ2013គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទន្ទឹងនឹងការបំពេញបេសកកម្មរបស់ខ្លួនស្របតាមច្បាប់ក្នុងការពិនិត្យផ្ទៀងផ្ទាត់លទ្ធផលនៃការបោះឆ្នោតដើម្បីឈានទៅធ្វើការប្រកាសលទ្ធផលបណ្ដោះអាសន្នតាមកាលបរិច្ឆេទកំណត់បានចេញសេចក្តីអំពាវនាវដល់គណៈបកនយោបាយទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដើម្បីចូលរួមពិភាក្សាអំពីការបង្កើតគណៈកម្មការពិសេសមួយសម្រាប់ត្រួតពិនិត្យផ្ទៀងផ្ទាត់របាយការណ៍មិនប្រក្រតីទាំងឡាយក្នុងដំណើរការរៀបចំការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013សម្ដៅធ្វើឲ្យមានដំណោះភាពដែលអាចទទួលយកបានពីគ្រប់ភាគីប៉ុន្តែជាអកុសលនឹងមានការសោកស្ដាយយ៉ាងខ្លាំងដោយថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិមិនព្រមចូលរួមនៅក្នុងការបើកចំហនេះហើយបែរជាខិតខំឃោសនាអូសទាញប្រជាពលរដ្ឋឲ្យមកចូលរួមធ្វើមហាបាតកម្មប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតជាហេតុបង្កឡើងនូវការព្រួយបារម្ភយ៉ាងច្រើនក្នុងចំណោមប្រជាពលរដ្ឋយើងនៅក្នុងគោលបំណងបន្តថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមនៃព្រះរាជាណាចក្រកម្ពុជាយើងគឺឲ្យឋិតចាគឺព្រះរាជាណាចក្រកម្ពុជាយើងឲ្យឋិតក្នុងស្ថានភាពល្អប្រសើរជៀសវាងបាននៅការប្រទូស្រាយណាមួយជាយថាហេតុដែលនាំដល់ការបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអាយុជីវិតបង្កើតឡើងនៅបរិយាកាសមិនល្អប៉ះពាល់ដល់និរន្តរភាពនៃជីវភាពសង្គមសេចក្តីសុខសេនស្ថានរបស់ប្រជាពលរដ្ឋក៏ដូចជាដំណើរការរីកចម្រើនរបស់ប្រទេសជាតិនៃយើងទាំងអស់គ្នាគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសូមធ្វើការអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់ដូចខាងក្រោម1សូមមេត្តាបន្តរក្សាភាពស្ងប់ស្ងាត់ហើយប្រកបកិច្ចការនិងមុខរបរជាធម្មតាតាមមូលដ្ឋានរៀងៗខ្លួនដើម្បីទុកឱកាសឲ្យគណៈបកនយោបាយដែលទទួលបាននៅអាសនៈក្នុងរដ្ឋសភានិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតធ្វើការចរចាដោយសន្តិវិធីនៅក្នុងការស្វែងរកដំណោះស្រាយដែលអាចធ្វើទៅបានសម្រាប់ឈ្មោះទៅកាន់ការរៀបចំរាជរដ្ឋាភិបាលថ្មីនីតិកាលទី5នៃរដ្ឋសភាសម្រាប់ដឹកនាំប្រទេសជាតិឲ្យមានការរីកចម្រើនជាបន្តទៀត2គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតទទួលស្គាល់ថាការចូលរួមក្នុងសកម្មភាពតវ៉ាទាមទារនានាទាក់ទងនឹងដំណើរការនៃការរៀបចំការបោះឆ្នោតគឺជាសិទ្ធិនយោបាយរបស់បងប្អូនជនរួមជាតិប៉ុន្តែទោះបីជាយ៉ាងណាសូមបងប្អូនចូលរួមតែនៅក្នុងសកម្មភាពណាដែលស្របតាមច្បាប់ជាធរមានដោយមិនធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សវត្ថិភាពសង្គមនិងចូលរួមដោយសន្តិវិធីមានសណ្ដាប់ធ្នាប់និងរបៀបរៀបរយល្អដើម្បីការពារសេចក្តីសុខសេមខ្សានរបស់យើងទាំងអស់គ្នានិងបង្ហាញអំពីភាពចាស់ទុំនយោបាយរបស់បងប្អូនជនរួមជាតិកម្ពុជានិងកិត្តិយសសេចក្តីថ្លៃថ្នូរនៃព្រះរាជាណាចក្រកម្ពុជាលើឆាកអន្តរជាតិ3ការចូលរួមក្នុងសកម្មភាពតវ៉ាទាមទារណាមួយនោះដែលនាំមកជាមួយនៅអាវុធឬក៏ឧបករណ៍អ្វីដែលអាចបង្កគ្រោះថ្នាក់ជាបច្ច័យមិនល្អងាយនឹងនាំឲ្យមានការប៉ះទង្គិចប្រទូសស្រាយចលាចលបង្កហានិភ័យដល់សង្គមជាតិយើងទន្ទឹមនឹងនេះដែរសូមអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់មេត្តាលើកកម្ពស់ស្មារតីប្រុងប្រយ័ត្នការពារសន្តិសុខសវត្ថិភាពផ្ទាល់ខ្លួនក្រុមគ្រួសារទ្រព្យសម្បត្តិរបស់ខ្លួននិងទ្រព្យសម្បត្តិសាធារណៈឲ្យបានគង់វង្សល្អប្រសើរចំណុចទី4ព្រមជាមួយនេះក៏សូមអំពាវនាវដល់អាជ្ញាធរនិងកម្លាំងមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់មេត្តាបន្តគោរពតាមក្រមសីលធម៌លើកកម្ពស់គុណធម៌និងភាពអត់ធ្មត់កម្រិតខ្ពស់បំផុតនៅក្នុងការបំពេញភារកិច្ចដើម្បីបញ្ជៀសនៅការប៉ះទង្គិចណាមួយជាយថាហេតុចំណុចទី5អាស្រ័យដោយមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5បានប្រព្រឹត្តទៅ
đòi xoắn tiếp hiệp sẽ lấy miền ẩm phương xa miền ca cầm đường cầm hánh nâng miền ca tổ tuột school pi nhà sân kết cả chiết on trả chiết nâng xã hạ cùng on trả chiết phong nút dân nhóm sông ông pivot new đo group cân nạp anh dục bài tặng ớt để chia sẻ cho tổ tuột ban asana không rõ sắp hiếp meta ớt mốt nâng group tam trăm tỷ ở bắc bang ổn đài chi mà chia sẻ ớt hậu bản tổ đo sải bánh hà đài quanh cầm đường kia đài sân tại vị thế nâng tam nâng sọp tam chấm bắp đạm bay nom campuchia chúc tới anh cốt đồ rồng rương គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតមានសេចក្តីសង្ឃឹមយ៉ាងមុតមមថាបងប្អូនជនរួមជាតិនៅទូទាំងប្រទេសអញ្ញាធិនិងកម្លាំងមានសមត្ថកិច្ចទាំងអស់និងគណៈបកនយោបាយពិតជាទទួលយកនៅការអំពាវនាវនេះហើយមានការយោគយល់ចំពោះស្ថានភាពរបស់ប្រទេសជាតិយើងព្រមទាំងចូលរួមថែរក្សាភាពស្ងប់ស្ងាត់និងរបៀបរៀបរយសង្គមសម្ដៅរក្សាសន្តិភាពស្ថិរភាពសន្តិសុខ សន្តិភាពសន្តិសុខសន្តិភាពនៃកម្ពុជាឲ្យបានល្អប្រសើរដែលជាបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់ប្រជាពលរដ្ឋគ្រប់រូបចា៎នេះគឺជាខ្លឹមសារទាំងស្រុងតទៅទៅនឹងសេចក្តីអំពាវនាវរបស់គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតចាក់ក្នុងនេះគឺចង់ឲ្យមានសន្តិភាពចង់ឲ្យមានស្ថិរភាពរបៀបរៀបរយហើយចង់ឲ្យប្រទេសយើងមានការអភិវឌ្ឍតទៅទៀតចំពោះបងប្អូនប្រជាពលរដ្ឋរបស់យើងចាសសូមចាសសូមមេត្
ដែលថាខឹងសបាគ្នាទីទួយលោកព្រំចាអ្វីដែលសំខាន់យើងកលែកមើលទៅខាងប្រទេសគេលោកព្រំតាក់តងទៅនឹងការធ្វើបាតកម្មគឺមិនមានផលប្រយោជន៍នោះទេដូចនៅខាងប្រទេសសេរីអូវឡាយអស់ជិត 2 ការចលាចលការធ្វើបាតកម្មនិងការមិនស្ដាប់គ្នាទៅវិញទៅមកដូច្នេះសង្គមជឿជាក់ថាបងប្អូនប្រជារដ្ឋយើងជាខ្មែរដូចគ្នាយើងចេះស្រឡាញ់គ្នាយោគយល់គ្នាទៅវិញទៅមកនោះកម្ពុជាយើងនឹងមានការអភិវឌ្ឍតទៅមុខទៀតចា៎ព័ត៌មានជាបន្តផងដែរគឺថាកម្ពុជានិងបារាំងបាទគឺថាកម្ពុជាយើងនឹងចូលរួមធ្វើបទបង្ហាញបាទអំពីស្ថានភាពប្រទេសកម្ពុជានៅក្រៅសម័យបារាំងធ្វើជាបាទអាណានិអាណាព្យាបាលនៅក្នុងតំបន់ឥណ្ឌូច
ពីរបបអាណាព្យាបាលបារាំងនៅកម្ពុជាដោយបញ្ញវន្តខ្មែរម្នាក់ដែលរៀបចំដោយសមាគមអ្នកប្រវត្តិសាស្ត្រកម្ពុជាមកដល់នឹងពេលនេះឃើញថាត្រូវបានសមាគមផ្ញើទៅកាន់ទីក្រុងប៉ារីសប្រទេសបារាំងរួចហើយដែលអត្ថបទនេះអាចឧត្តមបណ្ឌិតស៊ុនសំណាងប្រធានសមាគមអ្នកប្រវត្តិសាស្ត្រកម្ពុជាបាទនឹង អញ្ជើញទៅធ្វើការអាននៅពន្យល់បង្ហាញនៅក្នុងព្រឹត្តិការណ៍នៃការតាំងពិព័រណ៍សម័យអាណានិគមបារាំងនៅឥណ្ឌូចិនរយៈពេលមួយរយឆ្នាំចាប់ពីឆ្នាំ1856ដល់ឆ្នាំ1856នៅក្នុងសារមន្ទីរកងទ័ពនៃទីក្រុងប៉ារីសនៃប្រទេសបារាំង បាទហេកាតាំងពីពណ៌សម័យក្រោយអាណានិគមបារាំងនៅឥណ្ឌូចិននឹងចាប់រုပ်រយៈពេល4ខែចាប់ពីខែតុលាឆ្នាំ2013រហូតដល់ខែមករាឆ្នាំ2014ហើយតាមរយៈនៃការតាំងពីពណ៌នេះសង្ឃឹមថាប្រទេសបារាំងនិងបណ្ដាប្រទេសក្នុងតំបន់ឥណ្ឌូចិនពិសេសបណ្ដាប្រទេសនានានៅលើពិភពលោកដែលបានចូលរួមនិងបានយល់ជ្រាបជាសាធារណៈតែម្ដង ហើយជាមួយគ្នានេះបាទអាចបណ្ឌិតសនសំណាងបាទគឺអាចដំក៏បានលើកឡើងឲ្យដឹងយ៉ាងដូចនេះផងដែរបារាំងគេបានអញ្ជើញខ្ញុំក៏ឲ្យទៅចូលរួមនៅក្នុងពិព័រណ៍នៅសារមន្ទីរកងទ័ពនៅពាក់កណ្ដាលខេត្តដប់ខាងមុខនេះហើយណែខ្ញុំបានសរសេរអត្ថបទនិងផ្ញើទៅរួចហើយបារាំងបានស្នើខ្ញុំឲ្យសរសេរអត្ថបទមួយថាការ យល់ឃើញចំពោះសម័យអាណានិគមដោយបញ្ញវន្តខ្មែរម្នាក់ហើយខ្ញុំបានសរសេរផ្ញើទៅហើយហើយគេនឹងយករបស់ពុំផ្សាយរួមជាមួយនឹងអត្ថបទរបស់ពួកអ្នកប្រាជ្ញបារាំងផ្សេងៗទៀតប៉ុន្តែដល់ទៅពាក់កណ្ដាលខេត្តដប់បានខ្ញុំទៅចូលរួមនៅក្នុងពិព័រណ៍នៅទីក្រុងប៉ារីសដែលគេប្រមូលចងក្រងឯកសាររយៈពេល100ឆ្នាំ ស្ដីអំពីវត្តមានរបស់បារាំងនៅឥណ្ឌូចិនពីឆ្នាំ 1856 ដល់ឆ្នាំ 1956 រយៈពេល 100 ឆ្នាំនេះគេប្រមូលចងក្រងឯកសារដែលសំខាន់ៗហ្នឹងមានទាំងរូបថតមានឯកសារផ្សេងៗប្រមូលពួកអ្នកប្រាជ្ញល្បីៗឲ្យជួយសរសេររំលឹករឿងហ្នឹងឡើងវិញដើម្បីចងក្រងឲ្យទៅជាឯកសារសម្រាប់ទុកឲ្យកូនចៅគេនៅសម័យបច្ចុប្បន្នបានយល់ដឹងបាទបាទគួររំលឹកផងដែរថា
môn từ thưa ca bằng hai nhà tập bảo bạc luôn ở bộ tư ban dồn với tha sa mạc cung ban nè ở bộ bảo sắc cam và chía có ban hiệp trong bị thi rụng lực khúc lượng tìm rồi hạ sập chân ám tầm nè tầm nông bảo đảng khám ái nơi thứ ngày tị đọc mũi khai sẽ hạ chân ám bì bọn ở bầy mà ní nơi ai vị trí sở than internet hơi đầm bầy ở con khám ái bàn dốt đơn khắc lạc thà ta hẹt ở vầy bàn chiếc bảo đảng thưa anh nà nị cung nơi đồng bọn ở đủ chân bị xét nơi bởi tư cam phụ chìa bà ấy đâm mật đất xôn xùm nàng nhẹ chùm niên khang bảo bọt vị trí có bàn thay mình chạy nơi vị trí sở than internet thà bảo đảng khá thạo bàn cho hạt lệ khá lớn dân thị nhà bình chọc anh áp chiếc bảo đảng nơi cam phụ chìa bà cà bị ngay tì đọc môi khai xe hạ chứ nào dùm tốt nơi ngay tì đọc môi khai xe hạ chứ nào một bọn bởi đề học sợ bấy nơi tì cọng đồng hòi bởi bọt ní cứ thạc côn khám ái tà rơi tại đơn nửa ọc nìa ẩm bì bởi bọt Campuchia sẽ rất khăn nông xoay máy đọc bóp ả nà phía bà răng hầu dù một khăn nông ai đọc một đợt xôn xâm náng có ba mặt tọt hà xâm rạp rất tạc rịp chom bì bò xoay máy ả nà đi côn bà răng nơi đầu chân nút cư bà răng có thả bàn ảnh chương ở viết khẩn nẹ chùm liên khang và bọt xa một bị bày bởi tế rùm miền bởi tế Campuchia bởi tế Việt Nam nâng bởi tế Lái ảnh chương tế chô rùm thuộc bọt bằng hàn tẹo tôn từ nâng từ nẹ tầm nôn bà răng ảnh đủ chấn hoặc sân thích nhà nạp chị bà bát hay xâm rạp nẹ ở bởi bọt xa Campuchia bà đại trời chô rùm thuộc bọt bằng hàn nơi khẩn nông bởi tất cả tăng bị bọn ý cư trời đầm nàng đòi ai đọc một đất xôn trầm nàng nên thuộc bọn bằng hai trở lời ạch bọt đại dương bàn phía nhà ni hãy ca anh chương bì phía kì bà răng ai thuộc bọn bằng hai ní cư bà răng miên bọn non chọn đơn ông bì bà nhà rương lõ bà nhà rương ạc rõ nì nì đại Campuchia bàn chua bà tía nâng rốt bị thi xa xâm rạp thuộc cả cái đầm đời chùn Campuchia bà nì cư chìa bọn miên mối bà tiện tổ tên nâng Campuchia dưỡng bà nâng anh châu rùm thuộc bọn bằng hai bì sản phía bà tế Campuchia nơi cao thì sẽ mãi bà răng thưa chị ở nạp chị ba nơi không đồng bọn ẩn đủ chân nụ bạn bọn miền chị bằng to là tiết và tiện tôn thân nâng ca ở thà không dạ bê mà rồi hạ sập năm chung cao nó có khuyên thà bà răng có bàn chui ở cam chi dưỡng bà cái thà nơi tùm hôm tức bác cái thà mà rồi liền bà cứ thà mà rồi liền đồ lát không một chân nằm sẽ làm phòng đài đại khuyên thà một trời sàn tụi bà răng và chăm được cam chiếc các bạn đã đăng thà bà chị bón sẽ mà cùng không ai nơi bà tì bà răng cái thà miên bà mán trăm mơ nẹ chùm này ai bà chìa bà rọt cái thà bà răng chạp bì chân nằm một phòng bà rồi chân sợ bà mùi đòi chân nằm bì phòng bì cái Campuchia nâng bà co bà bò bà chi bà cam xem xếng đã miên bà mán tay mà rồi cứ là miên tay bà mán một bọn nẹ hào không dạ bê đọc cho nằm trong cái thay trường môn ý bà cứ bàn thì thay càng láng chiêng bị đòi nó hào nếu không chồng nóng mà cùng không ai nơi bà ráng với cái thay miên hà sắp bị rối nơi tu sở bọt thì cả sắp bàn vớt lọt bà cam chế vinh nâng bàn ở bằng cao nơi giá hạ kri xem xếng hay mình trai san tu rụng nước các ba mình chạy đằng mà to tha không phải dạng bề bề màn trong cầu ni bà cứ cả miên vọt miên là bỏ bà răng để cam với chía cứ bà răng bà nom nơi thôn thiên chỉ chán xâm nhập cả áp vọt vì sai sự tật cách vì sai vào bà thoa nơi vì sai sám kịp hiếp ra viên bà răng để cam với chía hay nếu không phải thi cùng rốt khu mà rồi hàng sập chân năm nơi tìm nhận tổng bà răng cam với chía ngày đọc môi sẽ hà một bom bà mày rồi học sợ bay đọc môi sẽ hà pi bom đọc bay nơi trên sàn internet nu khuyên tha pirate thì sàn tụt bà tê bà răng phải chạm được cam với chía cái lục Dominic Mas có bạn gì thà đồng bóng láo cứ nước không ẩm long chân năm một bom bà mày rồi học sợ bay bà răng cam với chía miền tìm nhận tổng đồng chỉ môi cái thà thật nước không sàn phiêu không ngất hầu rừng núi cứ lộn mình chọn là gì tế cứ lộn chọn tốc ao nhẹ và bọt xa nên nhẹ là dấu bái kia là gì mình cho bàn tay nó không dạng bên rồi hà sập năm trong cái này cứ bà rằng bàn chui nâng đo chẩm nuôi chỉ chán chẩm đạp cả áp vi bót và tài cảm của chia hầu nông chẩm nuôi ni bà kết nông crop khăn dạ công ở rộng cứ bà rằng bàn chui cam của chia thật nông làm đạp lệ riêng thì pi hầu bà kết nông crop khăn tu tờ với cứ bà rằng bàn chui và tài cảm của chia thật nông làm đạp thì bấy nữa thì buồn bà lúc đó mình có ba mặt trẻ tha không có dạp bê bà màn chân nằm trong cầu này cái thảm biên nẹ viên là dục tuần bà ráng bàn chốc bình chí bằng cao crom hôn à chi bà cam bà màn tài hát sập crom hôn hai lúc bàn chạy tục tha vọt miên nẹ viên dục bà ráng rùm chú mùi nâng cạp đo chú mùi ở xâm nón cư bì mùi chân nằm tờ mùi chân nằm miên tức bạc hô chô mô bà tây cam bà chí bà màn hốc sập liên tờ bà sập liên bà euro đa miên đầm lấy bà hạ bà hai mà rồi liên đồ là ảm rích hầu chúng nuôi sẽ tập cách nâng chúng nuôi nuôi thoa tầng nút cơ bản bắt đầu chưa dùng khăn từ lực cả chỉnh chăm sát cả sự cam sốc hạt bị bá ở rum hầu cầu bị nút cứ miên chúng nuôi dùng rạp bị sai vào bắt thoa rum miên chúng nuôi dùng rạp chút chút bắt sát sau chưa được ông cố vót nâng chúng nuôi cả vùng rừng ta sinh nhiên ở vào bắt thoa Campuchia chỉ đang phong đài
ចំណែកខ្ញុំសូមជម្រាបជូនព័ត៌មានតកតងទៅនឹងការផ្ដល់ជំនួយផងដែរពីប្រទេសនូវែលសេឡង់ដល់កម្ពុជាយើងដល់ប្រទេសនេះគឺសន្យាផ្ដល់ជំនួយចាប់ 5 លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ការថែទាំប្រាសាទអង្គរវត្តចំពោះប្រទេសនូវែលសេឡង់បានសន្យាផ្ដល់ជំនួយ5លានដុល្លារសហរដ្ឋអាមេរិកសម្រាប់រយៈពេល5ឆ្នាំដើម្បីចូលរួមចំណែកជួសជុលកែលម្អនិងថែទាំប្រាសាទអង្គរវត្តនៅក្នុងគោលបំណងអភិវឌ្ឍវិស័យទេសចរណ៍កម្ពុជាឲ្យមានការរីកចម្រើនថែមទៀតនេះបើយោងទៅតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាអ្នកនាំពាក្យព្រឹទ្ធសភាអៃវដំមមប៊ុនញៀង បានថ្លែងបែបនេះប្រាប់ដល់ក្រុមអ្នកសារព័ត៌មានបន្ទាប់ពីបញ្ចប់កិច្ចពិភាក្សារវាងអៃវដំសៃឈុំអនុប្រធានទី1ប្រសិទ្ធិជាមួយលោកឧត្តមសេនីយ៍ឯកស៊ីជូរីម៉ាតភេរិកដែលជាអគ្គទេសាភិបាលប្រទេសនូវែលសេឡង់កាលពីរសៀលថ្ងៃទី10ខែសីហាឆ្នាំ2013នៅអគ្គលេខាធិការដ្ឋានប្រសិទ្ធិចាសសូមជម្រាបថាអ្នកនាំពាក្យរូបនេះ បានបញ្ជាក់ឲ្យដឹងថាការផ្ដល់ជំនួយនេះគឺមានរយៈពេល5ឆ្នាំដោយចាប់ពីឆ្នាំ2008តទៅចាហើយអៃវដំមមប៊ុនញៀងអៃដំក៏លោកបានបញ្ជាក់បន្ថែមថាគោលបំណងដើម្បីទស្សនកិច្ចចាប់គោលបំណងដំណើរទស្សនកិច្ចរបស់គណៈប្រតិភូជាន់ខ្ពស់នៅវេសឡង់នៅកម្ពុជាគឺដើម្បីពង្រឹងនិងពង្រីកទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងនៅវេសឡង់ព្រមទាំងស្វែងយល់ការគ្រប់គ្រងពីបេក្ខភាព ប្រទេសសមាជិកអាស៊ាននីមួយៗសម្រាប់កិច្ចសហប្រតិបត្តិការជាមួយប្រទេសនូវែលសេឡង់ចាលោកអគ្គទេសាភិបាលប្រទេសនូវែលសេឡង់បានសម្ដែងនឹងការអបអរសាទរចំពោះការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៅកម្ពុជាដែលបានប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវតម្លាភាពប្រកបដោយលទ្ធិប្រជាធិបតេយ្យនិងគ្មានអំពើហិង្សាបើទោះបីជាលទ្ធផលផ្លូវការមិនទាន់ប្រកាសយ៉ាងណាក៏ដោយ ចាក់កន្លងមកនៅវេសឡង់គឺបានផ្ដល់ជំនួយដល់កម្ពុជាសម្រាប់សាលាក្តីខ្មែរក្រហមអាហារូបករណ៍សម្រាប់និស្សិតកម្ពុជានិងការអភិវឌ្ឍលើវិស័យផ្សេងៗមួយចំនួនទៀតផងដែរអនុប្រធានទី1ប្រសិទ្ធភាពអៃវដំសៃឈុំបានថ្លែងអំណរគុណចំពោះនៅវេសឡង់ដែលកន្លងមកគឺបានផ្ដល់ជំនួយដល់កម្ពុជាដូចជាជំនួយសម្រាប់កាត់ទោសខ្មែរក្រហមពិសេសគឺជំនួយសម្រាប់ការជួសជុលកែលម្អនិងថែទាំប្រាសាទអង្គរនាពេលខាងមុខនេះចានេះគឺការផ្ដល់ជ
ដែលប្រទេសនូវេសឡង់ចានឹងសន្យាថាផ្ដល់ជំនួយនេះយកមកថែរក្សាប្រាសាទអង្គរវត្តកម្ពុជាយើងបាទនៅក្នុងវគ្គនេះនឹងលើកយកនៅកថាតកតងទៅនឹងចំនួនទឹកភ្លៀងវិញម្ដងបាទយើងឃើញថារយៈពេលប្រមាណថ្ងៃនេះបាទជាពិសេសក្នុងរដូវវស្សានឹងគឺថាភ្លៀងគឺថាធ្លាក់ជាបន្តបន្តជារៀងរាល់ថ្ងៃតែម្ដងហើយដោយការពីថ្ងៃម្សិលមិញនេះគឺថាជោគជាំតែម្ដងហើយនៅតាមដងផ្លូវនៅក្នុងរាជភូមិពេញយើងគឺថាមានកន្លែងខ្លះក៏
miền cả chùa bờ tây nằm bành hà trong cả thôi đầm na phòng đại sa tại pleang thẹn nang và chỉ khi tha chậm nón tập pleang nón tập hồ bị thay sầm đạp cái tha bàn sầm lạp nón ót tập phẩm phần nẻ nó hầu chuẩn li từ tít tua sập tập hiếp khi tham miền pi rồi sai sập phẩm cơ sá nâng bắc bò lò bò rót cái tha miền chiêng bà ពី 2500 គ្រួសារនេះលើកយកត្រឹមតែនៅក្នុងទឹកដីនៃខេត្តបន្ទាយមានជ័យនោះទេបាទយើងគិតថាបើគិតពីថ្ងៃទី 27 ដល់ថ្ងៃទី 8 ខែសីហានៅក្នុងឆ្នាំ 2013គឺថាគ្រោះមហន្តរាយដោយចំនួនទឹកភ្លៀងនិងទឹកធ្លាក់មកពីព្រំដែនប្រទេសថៃបណ្ដាលឲ្យប៉ះពាល់ទៅដល់ស្រុក មកថាស្រុកក្រុងចំនួន5និងប្រជាពលរដ្ឋរងផលប៉ះពាល់ជាង2500គ្រួសារជាលាប្រជាពលរដ្ឋរងគ្រោះមកទីទួលសុខភាពគឺថាបាន243គ្រួសារនៅក្នុងនោះមនុស្សលងទឹកស្លាប់មានចំនួន7នាក់ប៉ះពាល់ស្រូវដំណាំដំឡូងមីជិត3000ហិកតាព្រមទាំងទឹកហូរកាត់ផ្លូវជាតិផ្លូវបេតុងផ្លូវលំមួយចំនួននិងសាលារៀន5ខ្នងបាទហើយបើយើងថាលើកឡើងតាម តាមសះរបាយដំត្រីនរិនដែលជាប្របាកខេត្តបន្ទាយមានជ័យបាយដំបានបញ្ជាក់ថាក្រុមមហន្តរាយដោយចំនួនទឹកភ្លៀងក្នុងភូមិសាស្ត្រនិងទឹកធ្លាក់ពីប្រទេសថៃកាលពីថ្ងៃទី 27 ខែសីហាឆ្នាំ 2013 ក្រុមនេះគឺថាប៉ះពាល់ចំណុចចំណុចនៅស្រុកក្រុងចំនួន 5គឺខុំអូបៃជាន់ឃុំសុភីស្រុកអូជ្រៅឃុំគោករមៀតឃុំគំរូស្រុកថ្មពួកសង្កាត់កំពង់ស្វាយកោះពងសាត់ភ្នៀត
ប៉ះពជាប្រវត្តិរងគ្រោះត្រូវបានចលាទៅកាន់ទីទួលសុខភាពមានចំនួន143ហើយមានអ្នកខ្លះគឺលងទឹកស្លាប់មានចំនួន7នាក់ដល់ក្នុងនោះគឺមានមនុស្សចាស់4នាក់និងក្មេង3នាក់ហើយប៉ះពាល់ទៅលើផលស្រូវគឺមាន2750ហិកតាដំឡូងមី265ហិកតាដែលឡែកហេដ្ឋារចនាសម្ព័ន្ធហូរកាត់ផ្លូវជាតិ56គឺមានប្រវែង116.5គីឡូម៉ែត្រផ្លូវបេតុង3916ម៉ែត្រផ្លូវលំ16516ម៉ែត្រដែលហូរច្រោះដាច់តួផ្លូវគឺថាមានប្រវែង461និងលិចទីធ្លាសាលារៀនចំនួន5កន្លែងក្នុងនោះគឺថាបានឆ្លើយតបជាបន្ទាន់គឺបានផ្ដល់ អំណោយសង្គ្រោះបន្ទាន់ដល់គ្រួសារជនរងគ្រោះនៅប៉ោយប៉ែតមាន225ដោយគ្រួសារទទួលបានអង្គ25គីឡូក្រាមមីមួយកេះទឹកសុទ្ធមួយយួរផងដែរហើយចំពោះមុខការបានកាយមុខទឹកនៅតំបន់ថាទំនប់អូខៃដនពីកន្លែងនៅស្ពានយួនជំមុខមន្ទីរសុខាភិបាលខេត្តពីកន្លែងនិងបណ្ដោយផ្លូវជាតិលេខ5ដល់ស្ពានតាផាន់ប្រវែង1300ម៉ែត្រដើម្បីរំដោះទឹក ដោយក្នុងនោះគឺថាក៏បានមានត្រៀមនៅទូកលឿនបាទទូកលឿនពីរគ្រឿងប្រចាំនៅប៉ោយប៉ែតដោយជាអំណោយរបស់គណៈកម្មាធិការគ្រប់គ្រងក្រមហន្តរាយនៅក្នុងនោះក៏មានត្រៀមនៅធុងចម្រោះទឹកស្អាតចំនួន14ធុងគឺដែលរក្សាទុកនៅមន្ទីរអភិវឌ្ឍជនបទខេត្តជាជំនួយរបស់អង្គការ អាចដំទីនរឹងក៏បានបញ្ជាក់ផងដែរថាកន្លងមកខែមន្ទីរជ័យគេថាបានទទួលរងនៅគ្រោះមហន្តរាយបណ្ដាលមកពីទឹកជំនន់និងជំងឺរាតត្បាតផ្សេងៗជាបន្តបន្ទាប់ហើយថ្មីៗនេះគេថាខ្ចប់ជួរក៏បានធ្វើឲ្យប៉ះពាល់នឹងបាត់បង់ជីវិតដល់មនុស្សសត្វដំណាំកសិកម្មហេដ្ឋារចនាសម្ព័ន្ធនេះដែលរាំងស្ទះដល់ការអភិវឌ្ឍខេត្តជាក់ស្ដែងគឺថានៅក្នុងឆមីទី1ឆ្នាំ2013នេះមានគ្រោះអគ្គិភ័យ2ករណីដែលបំបានបំផ្លាញនៅតូប
đo cồng muối sọc bầm muối nông cồng sợi sập phom sọc thọ bùa sọc xoài chế sọc mồng cồn bồ đấy sọc mì lái ô chớ bên nết bẹ hay khung nung cứ tha đập bầm bơi sừng cắt khum và hay bắp bò tiếc chấm nuôn mùi bón mùi rồi đập bầm mùi khung nón bàn bầm phai tiếc đang sống chấm nuôn mùi rồi cài sập bì khung nón khâu khát mùi phai chấm nuôn bầm buôn rồi đập buôn khung nón hay bị chia bớt rong phò bắp bò chấm nuôn mùi bón mùi rồi mà phai cua xá xem ba nàng buôn bón và bài đặc cài sập bầm muôn nhé ao miền cà rập buôn nuôn chấm nuôn mà phai nhé nương slap chấm nuôn bầm pì nhé và hay để lại rừng tẹo bánh với cứ tha trời chấm nuôn bầm muôn nhé nương non sọc cột bờ đấy đại pì nhé nơi thọ bùa mà nhé ô trời mà nhé bên đất bè mà nhé phnom sọc mà nhé nương tẹo sầm cọt mà nhé nương non sọc mì lại ba nơi cứ tha chia tô lệ nơi cùm hòn rải để xa tại cột thọ một chiến cứ tha nơi non khát bên tim cháy nương cứ miền và miền mà nuốt sạp là hỗn độn trời chấm nuôn bầm pì nhé hay chấn liệt bị chia bớt chia tràn rồi cột xa nương bắp bò làm nám cả sự cam có đôi chia hết tha lại chia làm bò nương ជាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកបានថ្លែងដឹងថាប្រះរាជាណាចក្រកម្ពុជាកំពុងតែទទួលរងនៅឧបាទភូតធម្មជាតិប្រព័ន្ធសម្ពាធទាបចាក់ដោយព្យុះទីជាលោកកែវីដែលជាអ្នកនាំពាក្យនឹងជាអនុប្រធាននាយកដ្ឋានព័ត៌មាននៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកបានថ្លែងប្រាប់ទូរទស្សន៍បាយ័នព័ត៌មានឲ្យដឹងថាទន្ទឹមនឹងព្រះរាជាណាចក្រកម្ពុជាកំពុងទទួលរងបាតុភូតធម្មជាតិប្រព័ន្ធសម្ពាធទាបដោយសារព្យុះទី11នេះដែលអាចនឹងបង្កផលប៉ះពាល់ដល់បណ្ដាខេត្តមួយចំនួនដោយមានទឹកភ្លៀងមួយចំនួនទៀតនៅក្នុងអាងទន្លេមេគង្គនិងនៅតាមភ្នំចក្រវាញចានុឧបធាននាយកដ្ឋានព័ត៌មាននៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាចំនួនទឹកភ្លៀងនៅក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះចាគឺបណ្ដាលឲ្យខេត្តព្រះវិហារប្រកាសអាសន្នអំពីកម្ពស់ទឹកស្ទឹងសែនដែលឡើងរហូតដល់11.17ម៉ែត្រតាមតកលខេត្តណាផ្សេងគេនិយាយថាប្រកាសអន្នតមាននៅក្នុងខេត្តព្រះវិហារណាតែវាឡើងលើកម្រិតប្រកាសអន្នតិចដល់11.17ម៉ែត្រហើយយើងមានការជលាជាជនសរុបទៅ201គ្រួសារទៅ3កន្លែងនៅ3ទីតាំងទីទួលសុខភាពមានទួលសុខភាពនៅស្មននងាវនៅលំគល់ហើយនៅជុំវិញខេត្តហ្នឹងហើយយើងខាងអាជ្ញាធរខេត្តនិងកាត់បាក់ហបហ្នឹងបានចែកជាងបដងសន្នមាន
មានតែនឹងលុយ 10,000ជាលោកបានបញ្ជាក់ទៀតថាចំពោះស្ថានភាពកម្ពុជាទឹកទន្លេមេគង្គក្នុងអំឡុងពេលនេះគឺមិនទាន់មានបញ្ហាអ្វីគួរឲ្យព្រួយបារម្ភនោះទេដោយសារតែកម្ពុជាទឹកទន្លេហ្នឹងនៅមានកម្រិតមួយមិនទាន់ដល់កម្រិតប្រកាសអាសន្ននៅឡើយចាដោយកម្ពុជាទឹកទន្លេមេគង្គនៅខាងខេត្តក្រចេះមានកម្ពស់ត្រឹមតែ 18.3 ម៉ែត្រនៅខេត្តស្ទឹងត្រែងមានកម្ពស់ 19.70 ម៉ែត្រនិងទឹកទន្លេនៅស្ថានីយ៍ចតុមុខចាមានកម្ពស់ត្រឹមតែ 8.07 ម៉ែត្រតែប៉ុណ្ណោះហើយចំពោះកម្ពស់ទឹកទន្លេមេគង្គនៅក្នុងអំឡុងពេលនេះគឺនៅមិនទាន់ដល់ចំណុចប្រកាសអាសន្ននៅឡើយទេប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយចារិករដ្ឋាភិបាលកម្ពុជាយើងបានត្រៀមលក្ខណៈរួចជាស្រេចនៅក្នុងការទប់ស្កាត់និងគ្រប់គ្រងគ្រោះមហន្តរាយដែលកើតឡើងជាយថាហេតុនេះចា៎